អូនសម្លាញ់ចាំយូរហើយមែនទេបងទៅតម្រងជួទិញនំដែលអូនចូលចិត្តនេះតើមានអីមែនទេ សននេះបងទុកចោះអូនរើចេញហើយ មិនក៏បែបនេះហេតុអីចង់រើចេញទៅ ពួកយើងបែកគ្នាទៅ អាយ៉ាកុំលិស្អីទៅផ្ទះវិញទៅបងធ្វើម្ហូបឆាញ់ឲ្យអូន អូនមិនមែននិយាយលេងទេបងគឺមិនអាចផ្ដល់អ្វីដែលអូនចង់បានទេទោះអូនស្រឡាញ់បងប៉ុន្តែមិនអាចរស់នៅជាមួយនឹងជីវភាពបែបនេះទេ បងយល់អូនរស់នៅជាមួយបងប្រហែលឆ្នាំនេះធ្វើឲ្យអូនពិបាកខ្លាំងណាស់ហើយបែបនេះក៏ល្អឲ្យតែអូនរស់នៅមានសុភមង្គលទៅបានហើយ គេមើលទទួលខ្ញុំហើយគឺជាការណាប់ជួដំបូងដែលម្ដាយឪពុករបស់ខ្ញុំរៀបចំខ្ញុំជាមួយនឹងគេគេជាកូនអ្នកមានគេក៏ល្អចំពោះខ្ញុំដែរឲ្យអូនសុំទោសថ្ងៃក្រោយបងថែទាំខ្លួនផង អូននិយាយនឹងរឿងស្នេហាគ្មានអ្នកណាជំពាក់គុណអ្នកណាទេល្អហើយដែលមិនអាចបន្តបើមិនដូច្នោះទេបងនឹងធ្វើអូនខាត់ពេលអស់មួយជីវិត នេះជាទាំងអស់ដែលអូនចូលចិត្ត នេះជាកាដូដែលបងត្រៀមទុកឲ្យអូនថ្ងៃខួបកំណត់នៅ2ថ្ងៃខាងមុខទៀតអូត្រូវក្នុងកាននេះគឺមានលុយ100,000 បងទុកចាស់អូនមិនយកទេ មិនអីទេយកទៅដំបូងលុយនេះបងគិតថានឹងធ្វើផ្ទះប៉ុន្តែពេលនេះមិនអីទេទុកឲ្យអូនចុះពេលនេះបងមានរឿងល្អចង់ប្រាប់អូននៅកន្លែងការងារជំនាញចុងភៅរបស់បងគឺពូកែខ្លាំងណាស់មួយទៀតជំងឺក្រពះរបស់បងក៏បានព្យាបាលជាដែរទុយចុះមិនបាច់បារម្ភទេ